រមត្រតេសនិជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងតនឹងស្រីស្រស់សួយប៊ូណាវិនតំណាងឲ្យកម្ពុជាបាននាំយកឈុតធីតាកម្ពុជាក្រុងចតុមុខមង្គលទៅប្រកួតនៅប្រទេសម៉ាឡេស៊ីកញ្ញាសុយប៊ូណាវិនបានក្លាយជាបេក្ខភាពតំណាងឲ្យប្រទេសកម្ពុជាត្រូវចេញទៅចូលរួមប្រកួតប្រជែងសម្រស់នៅក្នុងព្រឹត្តិការណ៍ Miss Cosmos World 2019នៅក្នុងប្រទេសម៉ាឡេស៊ីដែលនឹងប្រព្រឹត្តឡើងនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះដែលមានបេក្ខភាពតំណាងផ្សេងៗជាច្រើនប្រមាណជាង20ប្រទេសចូលរួមកញ្ញាសុយប៊ូណាវិនបានសម្រេចចិត្តជ្រើសយកឈុតតំណាងជាតិមួយដែលមានឈ្មោះថាធីតាកម្ពុជាក្រុងចតុមុខមង្គលដើម្បីបង្ហាញទៅដល់អន្តរជាតិបានស្គាល់ពីវប្បធម៌នឹងអរិយធម៌សំលៀកបំពាក់ខ្មែរហើយក្រៅពីឈុតនេះនាងក៏នាំយកក្បាច់គុនល្បុក្កតោខ្មែរទៅបង្ហាញផងដែរលោកកឹមសមុនអ្នកឆ្នៃឈុតតំណាងជាតិឈ្មោះធីតាកម្ពុជាក្រុងចតុមុខមង្គលបានថ្លែងបញ្ជាក់ថានៅក្នុងព្រឹត្តិការណ៍ប្រកួតនេះតំណាងប្រទេសនីមួយៗតែងតែមានឈុតតំណាងជាតិរបស់គេដោយឡែកសម្រាប់កម្ពុជាក៏មានឈុតតំណាងជាតិខ្មែរយើងដែរគឺឈុតធីតាកម្ពុជាក្រុងចតុមុខមង្គលដែលលោកបានសិក្សាស្រាវជ្រាវអរិយពេលជាច្រើនខែទំរំឆ្នៃចេញជារូបរឿងបានលោកថាឈុតនេះគឺស្ថិតនៅក្រោយសម័យអង្គរខណៈដែលសម័យនោះគឺវប្បធម៌និងអរិយធម៌ខ្មែរបានភាពរីកចម្រើនខ្លាំងហើយក្រោយមកទៀតក៏លោកបានសិក្សាច្របាច់បញ្ចូលគ្នាមានក្បាច់ភ្ញីផ្កាដំពេចនិងការរចនាឡើងជាច្រើនទៀតដែលលោកបានរកឃើញនឹងជាគំនិតឆ្នៃប្រឌិតរបស់លោកលោកបានបន្តថាការសិក្សាឆ្នៃម៉ូដតំណាងជាតិនេះគឺប្រើពេលយូរគួរសមហើយអ្វីដែលលោកពេញចិត្តបំផុតនោះគឺឈុតនេះធ្វើឡើងដោយដៃសុទ្ធសាធទាំងការដេរក្រណាត់ដាក់ត្បូងដាក់ការរចនាមកុដនិងគ្រឿងតុបតែងផ្សេងៗជាច្រើនទៀតឈុតនេះត្រូវបានគ្រងទៅដោយកញ្ញាសុយប៊ូណាវិនដែលជាបេក្ខនារីតំណាងឲ្យប្រទេសកម្ពុជាចេញទៅប្រកួតនៅក្នុងប្រទេសម៉ាឡេស៊ីហើយក៏ជាមោទនភាពថ្មីមួយទៀតសម្រាប់រូបលោកក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទាំងមូលដែលយើងបានបង្ហាញគេមរតកវប្បធម៌និងអរិយធម៌ដ៏ចំណាស់នេះឲ្យពិភពលោកបានស្គាល់ដែលសម្រាប់កញ្ញាសុយប៊ូណាវិនក៏បានសម្ដែងនៅក្តីរីករាយថានាងពិតជារំភើបខ្លាំងដែលបានក្លាយជាតំណាងបេក្ខភាពរបស់ប្រទេសកម្ពុជាទៅប្រកួតនៅលើឆាកអន្តរជាតិហើយនាងនឹងនាំយកអ្វីដែលខ្មែរមានក្នុងនោះវប្បធម៌សិល្បៈកេរដំណែលនិងសម្បត្តិវប្បធម៌ខ្មែរជាច្រើនទៀតបង្ហាញឲ្យអន្តរជាតិបានឃើញជាពិសេសក្រៅពីឈុតឈ្មោះធីតាកម្ពុជាក្រុងចតុមុខមង្គលនេះរូបនាងក៏មានក្បាច់គុនរបស់កតោដែលជាផ្នែកមួយបង្ហាញពីសិល្បៈកីឡាខ្មែរនិងជាក្បាច់គុនខ្មែរដ៏ចំណាស់មួយបង្ហាញឲ្យបានឃើញនៅក្នុងព្រឹត្តិការណ៍ប្រកួតលំដាប់អន្តរជាតិនោះផងដែរយ៉ាងណាមិញសម្រាប់កញ្ញាសុយប៊ូណាវិនបានសម្ដែងការតាំងចិត្តយ៉ាងមុតមមថានឹងខំប្រឹងប្រែងបញ្ចេញសមត្ថភាពដែលខ្លួនមានទាំងអស់ដើម្បីឲ្យបានផ្លែផ្កាវិជ្ជមាននិងនាំភាពជោគជ័យមកកាន់មាតុប្រទេសវិញនាងក៏បានទទូចដល់មហាជនជួយផ្ដល់កម្លាំងចិត្តនិងគាំទ្ររុកនាងនៅក្នុងព្រឹត្តិការណ៍នេះដើម្បីជាកម្លាំងចិត្តដ៏ធំធេងមួយសម្រាប់នាងនៅក្នុងការប្រកួតកញ្ញាសុយប៊ូណាវិននឹងត្រូវធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីនៅថ្ងៃទី19ខែតុលាឆ្នាំ2019ខណៈដែលការប្រកួតត្រូវធ្វើឡើងនៅថ្ងៃទី1ខែវិច្ឆិកាហើយនឹងត្រូវត្រឡប់មកវិញនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះ